សាធុតិនជីវិតរស់នៅដើម្បីអ្វីណាជីវិតរស់នៅដើម្បីតែប្រាក់មិនមានសារៈជំពាក់តណ្ហាបើរស់ដើម្បីតែបុត្រធីតានេះបានត្រឹមថាមហានឿយហត់ជីវិតរស់នៅដើម្បីស្នេហាឈឺចាប់អរាមហាកំសត់បើរស់ដើម្បីប្រជែងមុខមាត់ប្រកបជាហត់ដូចរត់ចាប់ខ្យល់ជីវិតរស់នៅដើម្បីសិក្សាស្ដាប់ធម្មទេសនាបញ្ញាលះខ្វល់បើរស់ដើម្បីសម្រេចមគ្គផលទានសិលតម្កល់ឲ្យដល់កម្មដ្ឋានជីវិតរស់នៅដើម្បីសាងល្អបេះដូងគុណធម៌បវរសុខសាន្តបើរស់ដើម្បីមិត្តល្អកល្យានតម្កល់ខ្លួនប្រាណឲ្យបានឧត្តមជីវិតរស់នៅសន្តោសមេត្តាអភ័យករុណាឧបេក្ខាព្រំបើរស់ចេះល្មមចេះព្រមថាសមខន្តីអត់ត្រំឧត្តមសម្បូរជីវិតរស់នៅក្នុងបច្ចុប្បន្នសតិដឹងតន់មិនភ័ន្តលោភោបើរស់ក្នុងធัวអបមាតោបរិបណ្ណោបរិបោអងសូមអនុមោទនា។